សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនខែក្តៅខ្លាំងបែបនេះបើពពោះកុំឲ្យខ្វះជាតិទឹកឲ្យសោះព្រោះអាចប៉ះពាល់ដល់គោជាតិទឹកគឺពិតជាសំខាន់ណាស់ពិសេសស្រីៗដែលកំពុងតែពពោះហើយអាកាសធាតុក្តៅបែបនេះរឹតតែសំខាន់ទៀតព្រោះអំឡុងពេលពពោះរាងកាយត្រូវការជាតិទឹកកាន់តែច្រើនហើយនេះប្រសិនបើខ្វះជាតិទឹកបាទជាមានបញ្ហាហើយអូនអូននៅក្នុងផ្ទៃក៏ជួបបញ្ហាសុខភាពដូចគ្នា Hello គ្រូពេទ្យនិងលំអិតខ្ទេចទាំងមូលហេតុរោគសញ្ញានិងវិធីការពារឲ្យគ្នាយើងដឹងទាំងអស់គ្នាតែម្ដងទី1គឺធ្វើម៉េចអាចដឹងថាបាត់បង់ជាតិទឹករោគសញ្ញាចម្បងគឺក្តៅខ្លួនព្រោះពេលបាត់បង់ជាតិទឹកក្នុងខ្លួនរាងកាយនឹងមិនអាចធ្វើការសម្របជាមួយនឹងសីតុណ្ហភាពក្នុងខ្លួនបានត្រឹមត្រូវម្យ៉ាងទៀតជាងក៏អាចពិនិត្យទឹកនោមខ្លួនឯងដើម្បីដឹងថាខ្វះជាតិទឹកឬអត់ហើយបើសិនជាទឹកនោមពណ៌ក្រហមក្រមៅគួរតែញ៉ាំទឹកឲ្យបានច្រើនរោគសញ្ញាខ្វះជាតិទឹកជាទូទៅមានដូចជាស្ងួតស្អិតមាត់ស្រេកទឹកញឹកងងុយគេងទឹកនោមតិចឈឺក្បាលទល់លាមកវិលមុខបើសិនជាបាត់បង់ជាតិទឹកធ្ងន់ធ្ងររោគសញ្ញាអាចមានរសាប់រសល់វង្វេងវង្វាន់ទឹកនោមតិចឬគ្មានភ្នែករូងដង្ហើមញាប់បេះដូងលោតញាប់សម្ពាធឈាមទាបពេលមូលហេតុដែលនាំឲ្យបាត់បង់ជាតិទឹកកាត់ឡើងនៅពេលដែលយើងផឹកទឹកធម្មតាឬភេសជ្ជៈប្រភេទផ្សេងៗតិចជាងបរិមាណដែលរាងកាយចំណាយបើន័យថាបញ្ចេញចោលមានន័យថាយើងកំពុងតែបាត់បង់ជាតិទឹកនៅក្នុងខ្លួនហើយពេលកំពុងតែពពោះជាតិទឹកគឺសំខាន់ណាស់មាននីតិសំខាន់ជាប់ពាក់ព័ន្ធការកកើតនៃសក់ដែលជាច្រកនាំអាហារពីម៉ាក់ទៅកាន់បេប៊ីនៅក្នុងផ្ទៃហើយមូលហេតុចម្បងរួមមានហាត់ប្រានខ្លាំងពេករៀកខ្លាំងពេកក្អួតគ្រុនក្តៅបែកញើសខ្លាំងផឹកទឹកមិនគ្រប់គ្រាន់3បាត់បង់ជាតិទឹកប៉ះពាល់ដល់កូនក្នុងផ្ទៃដែរឬអត់ករណីនេះអាចនឹងបង្កឲ្យមានផលវិបាកច្រើនសម្រាប់ទាំងសុខភាពយើងរួមទាំងកូនក្នុងផ្ទៃអាចបង្កបញ្ហាមួយចំនួនដូចជាខួចឆ្អឹងខ្នងកូនវិវត្តមិនប្រក្រតីទឹកភ្លោះតិចជាងធម្មតាសម្រាប់មុនពេលកំណត់ទឹកដោះម៉ាក់ៗចេញតិចពិការពីកំណើត4វិធីការពារបាត់បង់ជាតិទឹកពេលពពោះរឿងនេះស្ត្រីច្បាស់ជាគ្មាននរណាដែលដឹងថាដើម្បីកំបាត់បង់ជាតិទឹកត្រូវញ៉ាំទឹកឲ្យបានច្រើននោះឡើយប៉ុន្តែអ្វីដែលយើងគួរដឹងបន្ថែមគឺត្រូវជៀសវាងភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនព្រោះអាចធ្វើឲ្យយើងនោមច្រើនបណ្ដាលឲ្យបាត់បង់ជាតិទឹកក្នុងនិងជៀសវាងការហាត់ប្រាណខ្លាំងពេកហាត់កម្រិតមធ្យមបានហើយដើម្បីសុខភាពទាំងម្ដាយនិងកូននៅពេលដែលមេឃក្តៅមិនគួរចាក់ចេញក្រៅច្រើនពេកដែរគួរយកទឹកតាមខ្លួនពេលចេញទៅក្រៅហើយផឹកទឹកឲ្យបានគ្រប់គ្រាន់ការណែនាំមួយបង្ហាញថាគួរញ៉ាំទឹកឲ្យបាន12កែវក្នុងមួយថ្ងៃដើម្បីសុខភាពល្អតែបើមានបញ្ហាក្រពះពោះវៀនមិនគួរញ៉ាំទឹកពេលកំពុងញ៉ាំអាហារឡើយក៏ប៉ុន្តែគួរញ៉ាំទឹកនៅចន្លោះពេលញ៉ាំអាហារវិញដើម្បីឲ្យកុំឲ្យមិនស្រួលនៅក្នុងពោះករណីចាញ់កូនចេះតែក្អួតចង្អោត្រូវពិគ្រោះជាមួយគ្រូពេទ្យដើម្បីដោះស្រាយបញ្ហានេះអត្ថបទនេះដកស្រង់ចេញពីគេហទំព័រ Hello គ្រូពេទ្យ